សូមជម្រាបជូនថាកងកម្លាំងរបស់យើងគឺបានប្រតិបត្តិការគឺដោយមេឃស្លាស់ពីម្សិលមិញនឹងថ្ងៃនេះគឺយើងបានទទួលគោលដៅដែលយើងសង្ស័យហើយតែបានកែរណបឲ្យមកហើយបច្ចុប្បន្ននេះយើងបាននៅលើយន្តហោះរបស់យើងយើងបានថតឲ្យឃើញហើយយន្តហោះនេះហើយយើងបានបញ្ជាក់បន្តៀបអត្តសញ្ញាណរបស់យើងមានទួងជាតិមានអីអស់ហើយប៉ុន្តែយើងព្យាយាមចោះបន្តចោតបានដោយសារធារកាលົບភ្លៀងទៀតហើយហើយដូច្នេះគឺយើងអាចបញ្ជាក់បានថាយើងបានឃើញយន្តហោះដែលធ្លាក់នោះហើយបាទសូមជម្រាបជូនតែប៉ុណ្្នឹងទេដោយសារហើយឥឡូវនេះបច្ចុប្បន្ននេះយើងកំពុងរុញកម្លាំងថ្មើរជើងយើងបានចូលទៅគៀកនឹងប្រហែលជា600ម៉ែត្រហើយប៉ុន្តែដីព្រៃក្រាស់ក្នុង600ម៉ែត្រហ្នឹងយើងជំរុញថាធ្វើម៉េចឲ្យលឿនចូលទៅដល់ដើម្បីយើងសង្គ្រោះហើយបងប្អូនពីឡុតហ្នឹងដោយលក្ខណៈណាមួយបាទនេះសូមជម្រាបយ៉ាងដូចនេះបាទសូមអរគុណ